ក្រុមប្រទេសសមាជិកសហភាពអឺរ៉ុបបានស្រុះស្រួលគ្នានៅថ្ងៃទី17តុលាអំពាវនាវឲ្យអាញាធិបតេយ្យធរគ្រប់ជាន់ឋានៈនៅតាមប្រទេសសមាជិកនីមួយៗត្រូវតែធ្វើយ៉ាងណាជួយសម្រួលជួយបង្កើននិងពន្លឿនការបញ្ជូនអន្តរប្រទេសកុសច្បាប់ចេញពីទឹកដីអឺរ៉ុបប្រទេសសមាជិកអឺរ៉ុបទាំង27បានហៅឲ្យគណៈកម្មការអឺរ៉ុបត្រូវតែរៀបចំដាក់ស្នើសេចក្តីព្រៀងច្បាប់ថ្មីមួយដើម្បីចាត់ចែងកិច្ចការនេះឲ្យបានឆាប់បំផុត លោកស្រី Ursula von der Leyen ប្រធានគណៈកម្មការអឺរ៉ុបបានប្រកាសការពីថ្ងៃច័ន្ទដើមសប្តាហ៍ថាលោកស្រីនឹងស្នើសេចក្តីព្រាងច្បាប់គ្រប់គ្រងអន្តោប្រវេសន៍ថ្មីតែដោយមិនបញ្ជាក់លម្អិតអំពីកាលបរិច្ឆេទទេ។គួរកត់សម្គាល់ថាកាលពីឆ្នាំ2018គណៈកម្មការអឺរ៉ុបធ្លាប់បានស្នើច្បាប់មួយរួចហើយដើម្បីដោះស្រាយបញ្ហាអន្តោប្រវេសន៍ខុសច្បាប់ក៏ប៉ុន្តែបានបរាជ័យវិញដោយសារតែប្រទេសសមាជិកទាំង27គ្មានការមូលមតិគ្នា។ ប្រទេសអឺរ៉ុបខ្លះដែលមានទំនោរស្ដាំនឹងជាតិនិយមទាមទារឲ្យបិទព្រំដែនឲ្យជិតប្រុសអឺរ៉ុបមិនអាចមានលទ្ធភាពទទួលមនុស្សគ្រប់គ្នាបានឡើយចំណែកប្រទេសអឺរ៉ុបខ្លះទៀតវិញដែលមានទំនោរនយោបាយឆ្វេងនិយមបានលើកឡើងថាអឺរ៉ុបមិនត្រូវបិទទ្វារខ្ទប់នោះទេអឺរ៉ុបត្រូវតែទទួលជនរត់អន្តោប្រវេសន៍ជនភៀសខ្លួនដែលរត់គេចពីសង្គ្រាមនិងការកាប់សម្លាប់ក៏ប៉ុន្តែ6ឆ្នាំក្រោយមក គេសង្កេតឃើញថារបបនយោបាយហាក់បានប្រែប្រួលខ្លាំងដោយប្រទេសអឺរ៉ុបកាន់តែច្រើនយល់ថាត្រូវតែមានច្បាប់រឹតបន្តឹងទប់ស្កាត់និងចាប់បញ្ជូនអន្តរប្រវេខខុសច្បាប់ចេញពីអឺរ៉ុបមតិមួយដែរមួយក្នុងការទប់ស្កាត់អន្តរប្រវេខខុសច្បាប់ມັນឲ្យជន់ដីអឺរ៉ុបហើយអាចពនលឿនដល់ការចាប់បញ្ជូនទៅកាន់ប្រទេសដើមវិញនោះគឺការរៀបចំបង្កើតឲ្យមានមណ្ឌលរងចាំនៅក្នុងប្រទេសណាមួយមិនមែនជាសមាជិកអឺរ៉ុបតែស្ថិតនៅ bmod ច្រកជុលព្រំដែនអឺរ៉ុប ជនអន្តោប្រវេសន៍ត្រូវគេបញ្ជូនឲ្យទៅស្នាក់នៅទីនោះបណ្ដោះអាសន្នដើម្បីរៀបចំដាក់ឯកសារស្របច្បាប់ចូលអឺរ៉ុបអ្នកដែលមិនគ្រប់លក្ខខណ្ឌទទួលបានសិទ្ធិជ្រកកោនជាជនភៀសខ្លួនទីនោះគឺគេនឹងចាប់បញ្ជូនទៅប្រទេសដើមវិញ ថ្មីៗនេះរដ្ឋាភិបាលស្ដាំនិយមជ្រុលរបស់អ៊ីតាលីដឹកនាំដោយលោកស្រី Giorgia Meloni បានចោទកិច្ចប្រុមព្រៀងទ្វេភាគីជាមួយប្រទេសអាល់បានីដើម្បីបង្កើតមូលឌុលរងចាំសម្រាប់ដាក់ជនអន្តោប្រវេសន៍នៅទីនោះមុននឹងពួកគេឆ្លងទุกតាមទឹកឬតាមដីគោកមកដល់ទឹកដីអ៊ីតាលីតែយ៉ាងណាសកម្មជននិងអង្គការសិទ្ធិមនុស្សបានរិះគន់ខ្លាំងណាស់ទៅលើរដ្ឋាភិបាលអ៊ីតាលីដោយចាត់ទុកថាមូលឌុលរងចាំនេះវាមិនខុសពីមន្ទីឃុំឃាំងជនអន្តោប្រវេសន៍នោះឡើយ ទូជាយ៉ាងនេះក្តីនៅក្នុងចំនួនកំពូលអឺរ៉ុបលោកស្រីប្រមុខរដ្ឋាភិបាលអ៊ីតាលីបានឆក់ឱកាសប្រឹងពួតបញ្ហាញអំពីគំរូដែលខ្លួនកំពុងតែធ្វើហើយចង់ឲ្យសហភាពអឺរ៉ុបទាំងមូលធ្វើតាមខ្លួនជាក់ស្តែងលោកស្រី Giorgia Meloni បានរៀបចំការប្រជុំក្រៅផ្លូវការមួយនៅព្រឹកថ្ងៃប្រហស្ដែលមានប្រទេសចូលរួមជាមួយជាង10ប្រទេសក្នុងនោះមានដូចជា Holland, Greece, Austria, Poland, Hungary ជាដើមដែលសុទ្ធតែជាប្រទេសមានទំនោរចង់បិទគប់ព្រំដែនទាំងស្រុង ដោយឡែកបារាំងនិងអាឡឺម៉ង់វិញបានស្ថិតនៅឆ្ងាយពីកិច្ចប្រជុំនេះយ៉ាងប្រុងប្រយ័ត្នដោយគេមិនគ្រប់គ្រងគ umn ិតបង្កើតមណ្ឌលសម្រាប់ចាប់បង្ខាំងអន្តរប្រវេសន៍ទុកនៅប្រទេសផ្សេងបែបនេះទីលោកម៉ាក្រុងប្រធានាធិបតីបារាំងធ្លាប់បានលើកឡើងថាទងធ្វើចាប់អន្តរប្រវេសន៍យកទៅទុកក្នុងមណ្ឌលរួមមួយនៅប្រទេសផ្សេងគឺវាផ្ទុយពីគោលការណ៍ច្បាប់របស់បារាំងដែលគោរពសិទ្ធិមនុស្ស ដោយគនេះដែរអេស្ប៉ាញជាប្រទេសដែលបានចេញមុខប្រឆាំងដាច់ខាតទៅនឹងការរឹតបន្តឹងច្បាប់ជ្រុលហួសហេតុដើម្បីរារាំងអន្តរប្រវេសន៍មិនអោយជន់ដីអឺរ៉ុបលោកពេត្រូសាន់ឆេសនាយករដ្ឋមន្ត្រីអេស្ប៉ាញបានថ្លែងថាការបង្កើតមុនដុលដើម្បីចាប់បង្ខាំងអន្តរប្រវេសន៍ទុកនៅតាមប្រទេសក្រៅអឺរ៉ុប គឺវាមិនមែនជាដំណោះស្រាយដើម្បីទប់ស្កាត់អង្តោប្រទេសកោះច្បាប់ឡើយផ្ទុយទៅវិញគឺវាទៅបង្កើតបញ្ហាថ្មីមួយថែមទៀតលោកនាយរដ្ឋមន្ត្រីអេសប៉ាញបានអំពីពន្យល់ថាត្រូវតែឈប់នាំគ្នានិយាយតែ២ចំណុចអាក្រក់របស់អង្តោប្រទេសតទៅទៀតទៅតែគួរនាំគ្នាងាកមកសម្លឹងមើលពីផលវិជ្ជមានដែលអឺរ៉ុបអាចទទួលបានពីអង្តោប្រទេសដែលស្របច្បាប់វិញលោកអះអាងថាអង្តោប្រទេសស្របច្បាប់ គឺជាប្រពន្ធកម្លាំងពុលកម្មដ៏ស្វាហាប់សម្រាប់រួញសន្ទុះសេដ្ឋកិច្ចអឺរ៉ុបគូបញ្ជាក់ថាកាលពីខែឧសភាសហភាពអឺរ៉ុបបានអនុម័តកិច្ចកាស្យាអន្តរប្រវេសក្នុងការភាគ្លូនដែលតាមធម្មតាត្រូវជួលជាធរមាននៅពាក់កណ្ដាលឆ្នាំ2026 យោងតាមអត្ថបទច្បាប់ថ្មីនេះគឺអឺរ៉ុបនឹងដាក់បន្តថែមនូវវិធានការមួយចំនួនដើម្បីពីនិត្យទៅតាមព្រំដែនចម្រាញ់យកតែអន្តរប្រវេសស្របច្បាប់ឬជនភៀសខ្លួនដែលបំពិនគ្រប់លក្ខខណ្ឌបន្តថែមពីនេះកតិកាសញ្ញានេះមានកំណត់កម្មវត្ថុបែងចែកការទទួលខុសត្រូវរវាងប្រទេសសមាជិកអឺរ៉ុបនៅក្នុងនីតិវិធីទទួលយកពីសិទ្ធិជ្រកកោនរបស់ជនភៀសខ្លួន។ បារាំងអាល្លឺម៉ង់និងអេស្ប៉ាញជាប្រទេសធំបីដែលជំរុញឲ្យឆាប់អនុវត្តកតិកាសញ្ញានេះលោក Olaf Scholz ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានលើកឡើងថាជាការពិតណាស់អឺរ៉ុបត្រូវតែរឹតបន្តឹងច្បាប់តុបស្កាត់អន្តរប្រវេសខុសច្បាប់តែទុនទឹមគ្នានេះអឺរ៉ុបត្រូវតែទុកទ្វារបើកចំហទទួលយកអន្តរប្រវេសស្របច្បាប់ដែលមានសមត្ថភាពជំនាញ គុកកសម្គាល់ថាបញ្ហាអន្តរប្រវេសបានធ្វើឲ្យជ្រួចរបលឆាក់នយោបាយនៅតាមបណ្ដាប្រទេសអឺរ៉ុបគណៈទំនោជជាតិនិយមជ្រុលស្អប់ជនបរទេសឬអានប្រកាន់ពូសាសន៍ហាក់កាន់តែមានសន្ទុះខ្លាំងឡើងនៅតាមប្រទេសមួយចំនួនអ្នកនយោបាយខ្លះបានច្បាមយកចំណុចទាំងនេះធ្វើជាទុននយោបាយប្រកាសវិធានការផ្សេងៗដើម្បីឧស្សាហ៍ទាញការគ្រប់គ្រងអ្នកនយោបាយខ្លះទៀតបានរិះគន់ពីកំសោយក្នុងការអនុវត្តច្បាប់ បណ្ឌិតជុនអន្តោប្រវេកខុសច្បាប់ឲ្យត្រឡប់ទៅស្រុកដើមវិញផ្អែកតាមទូលេខក្នុងចំណោមអ្នកដែលត្រូវគេចេញលិខិតឲ្យចាក់ចេញពីអឺរ៉ុបទាំងអស់គឺមានតែ20%ទេដែលត្រូវបានអាជ្ញាធរអឺរ៉ុបចាប់បញ្ជូនជិញចាក់ស្ដែង តែយ៉ាងណាក៏ដោយការចាត់បញ្ជូនអន្តរប្រទេសខុសច្បាប់ទៅកាន់ប្រទេសដើមវិញវាមិនមែនជារឿងងាយឡើយហើយក៏មិនមែនប្រទេសសមាជិកអរ៉ុបម្នាក់ឯងចង់ធ្វើក៏ធ្វើបាននោះដែរដើម្បីអាចធ្វើការងារនេះបានគឺទោះតែប្រទេសដើមរបស់ជនអន្តរប្រទេសខុសច្បាប់នោះបញ្ជាក់ឲ្យច្បាស់ថាយល់ព្រមទទួលប្រជាជនខ្លួនយកទៅវិញគេមិនអាចចេះតែដឹកតាមយន្តហោះយកទៅទម្លាក់ចោលដោយគ្មានការអនុញ្ញាតពីប្រទេសដើមបានឡើយទុនទឹមគ្នានេះទៀត ស្របពេលដែលថ្នាក់ដឹកនាំស្ដាំនិយមរបស់អឺរ៉ុបខ្លះខិតខំប្រឆាំងថាត្រូវតែធ្វើច្បាប់ថ្មីដើម្បីពនលឿនការចាប់បញ្ជូនអន្តោប្រវេសន៍ខុសច្បាប់ចេញពីអឺរ៉ុបតែបើយើងក្រឡេកទៅមើលទួលេខជាស្ដែងរបស់ទីភ្នាក់ងារអឺរ៉ុបត្រួតពិនិត្យព្រំដែន Frontex គឺចំនួនជនអន្តោប្រវេសន៍ដែលបានឆ្លងចូលដែនអឺរ៉ុបដោយខុសច្បាប់បានធ្លាក់ចុះចំនួន42%ក្នុងរវាង9ខែឆ្នាំ2024នេះបើប្រៀបធៀបទៅឆ្នាំ2023